នៅក្នុងសេចក្តីប្រកាសចុះថ្ងៃទី19ធ្នូក្រសួងសុខាភិបាលបានគូបញ្ជាក់ថាវីរុសកូវីដ -19 ពិសេសមេរោគបំលែងខ្លួនអូមីក្រុងមិនទាន់ទៅណាច្ងាយពីមនុស្សទេប៉ុលវាអាចចម្លងបាននៅគ្រប់ពេលនិងគ្រប់ទីកន្លែងការគូបញ្ជាក់យ៉ាងដូចនេះដោយសារតែនៅលើពិភពលោកមានការងើបឡើងវិញនៃជំងឺកូវីដ -19 បើតាមក្រសួងសុខាភិបាលនៅក្នុងក្រារដាក់អាកាសធាតុនៅក្នុងប្រទេសកម្ពុជានិងចុះត្រជៀកខ្លាំងអនឡុងសប្តាហ៍នេះនោះមាន រោគកូវីដ19អាចផ្ទុះឡើងវិញរៀបដាលទៅដល់សហគមន៍សាសជាតិថ្មីនេះចាំបាច់ដែរមនុស្សម្នេញម្នេញត្រូវបងការណ៍ការប្រុងប្រយ័ត្នពីការឆ្លងនៃជំងឺកាចសាហាវមួយនេះកុំឲ្យងើបឡើងវិញតាមរយៈវិធានការការការពារដោយពាក់មាស់និងលាងដៃយោងតាមការផ្សាយករបស់ក្រសួងធនធានទឹកនិងអាកាសធាតុនៅដំបន់ភ្នំនិងជាប់ជួរភ្នំដងរែកនិងកំពង់រៀបអេសាននៅក្នុងប្រទេសកម្ពុជាដូចជាខេត្តមណ្ឌលគិរីរតនគិរីព្រះវិហារឧត្តរមានជ័យនិង hat pailun sitan haphiep aich nang thleak chou do 15 te 16 angsa doy lai <laughs> khai bante minchey bat dombong simriep nang steng traing sitan haphiep apaparamah aich nang thleak chou knong rongwong pi 17 te 18 angsa khna phnom peing nang tamada khai datay tiet sitan haphiep apaparamah sthet knong rongwong 20 angsa ba tam krosong thon thien tak sthanapheap akasathiet baep ni keu bandar mok pi tronong sompit kpuoh pi chan ban thleak yang komhok chmuoy ning ជាមូសុងបក់ក្នុងល្បឿនខ្លាំងនៅចុងពោះមុខនេះกระทรวงសុខាភិបាលប្រមានថាមនុស្សជាតិនិងកូនក្មេងប្រឈមមុខខ្លាំងនឹងជំងឺផ្សេងៗដូចជាផ្ដាសាយរលាកបំពង់កក្អករលាកក្រពះដោយពពួកไวรัสជាដើមដើម្បីការពីពីការកាត់មានជំងឺនេះគឺត្រូវស្លាកសម្ពាធបំពាក់ក្រាស់ក្រាស់លាងសម្អាតដៃញឹកញាប់និងពិ사ទឹកឲ្យគ្រប់គ្រាន់ដើម្បីទប់ទល់នឹងបញ្ហាទាំងអស់នេះ